ថ្ងៃនេះខ្ញុំជជែកពីបំណុលទៀតហើយហើយខ្ញុំជឿជាក់ថាម៉ោង9:39ម៉ោង40ម៉ោង9:39យប់អ្នកដែលជពាក់បំណុលគេដេកមិនទាន់លក់តែម្ចាស់បំណុលដេកលក់អស់ហើយម៉ោងហ្នឹងឥឡូវឆ្លៀតពេលដែលម្ចាស់បំណុលដេកលក់អ្នកជពាក់អំណុលគេជជែកមួយខ្ញុំល្អដូច្នេះបំណុលដែលដេកអលក់គឺបំណុលដែលយើងរកការប្រាក់បង់គេអត់បានហើយលុយដែលជួយបំណុលគេមកបាត់ដូចយើងលេងបាល់អញ្ចឹងពេលបាល់ចេញក្រៅហើយនៅតែមានអ្នកទាត់ហើយមានអ្នកមើលទៀតមានន័យថាអ្នកមើលក៏មានបញ្ហាអ្នកទាត់ក៏មានបញ្ហាដូច្នេះថ្ងៃនេះខ្ញុំแชร์ក្នុង page แชร์ក្នុង group អញ្ចឹងថ្ងៃនេះយើងជជែកគ្នាពីបំណុលអាក្រក់និងមូលហេតុដែលធ្វើបំណុលដែលធ្វើឲ្យយើងមានបំណុលអាក្រក់ខ្ញុំនិយាយសង្ខេបបន្តិចសូមអនុញ្ញាតនិយាយសង្ខេបបន្តិចថាក្រោយឆ្នាំ1971ពេលដែលប្រធានាធិបតីអាមេរិក Nixon បានដកបារ៉ែមមាសចេញពីការបោះពុម្ពលុយលុយបានក្លាយទៅជាបំណុលភ្លាមអញ្ចឹងរដ្ឋាភិបាលនៃប្រទេសនីមួយៗមានសិទ្ធិបោះពុម្ពលុយដោយមិនបាច់យកមាសទៅតម្កល់អញ្ចឹងដូច្នេះបើសិនជាអ្នកដល់គ្នាអត់មានចំណេះដឹងហិរញ្ញវត្ថុចំណេះដឹងហិរញ្ញវត្ថុមានចំណេះដឹងតែគណនីមួយមុខទេចំណេះដឹងហិរញ្ញវត្ថុគឺជាចំណេះដឹងពីលុយមានន័យតែបើអ្នកអត់មានភាពវៃឆ្លាតជាមួយនឹងលុយរបស់អ្នកទេលុយនឹងធ្វើជាចង្វាយរបស់យើងអស់មួយជីវិតចឹងគ្រូរបស់ខ្ញុំលោក Robert Kiyosaki គាត់និយាយ dial ហើយខ្ញុំជាគុណសិស្សរបស់គាត់ក៏និយាយ dial ដែរបងប្អូននៅចាប់អារម្មណ៍នេះបងប្អូនមើលវីដេអូខ្ញុំទាំង400 500វីដេអូនៅក្នុង YouTube គឺវីដេអូណាក៏និយាយពីបំណុលដែរបើបងប្អូនអត់យល់ពីបំណុលទេបងប្អូននឹងធ្វើការឲ្យលុយអស់មួយជីវិតធ្វើការឲ្យម្ចាស់បំណុលអស់មួយជីវិតហើយបងប្អូនថាម្ចាស់បំណុលមានច្រើនពេលបងប្អូនអត់យល់ពីយមនៃបំណុលបងប្អូននឹងមិនរកឃើញថាចង្វាយរបស់បងប្អូនមានប្រមាណនេះដូច្នេះបងប្អូនយល់ថាសារៈប្រយោជន៍នៃចំណេះដឹងរ៉ាញ់ថោវាមានតម្លៃប៉ុណ្ណាក្រោយឆ្នាំ1971បងប្អូនអាចនៅក្នុងសភៅ Rich Dad Poor Dad គាត់មាននិយាយថាចំណេះដឹងមាន3ចំណេះដឹងទី1គឺចំណេះដឹងទូទៅពីថ្នាក់ទី1ទី12ចេះអានចេះសរសេរចេះបូកលេខដកលេខចែកលេខចំណេះដឹងទី2គឺចំណេះដឹងអាជីពចំណេះដឹងដែលឲ្យបងប្អូនទៅរកការងារធ្វើបានលុយដូចជាចំណេះដឹងជាងចំណេះដឹងរៀនចប់បញ្ញាបត្ររៀបតាមអនុបណ្ឌិតឬចំបណ្ឌិតគឺជាចំណេះដឹងអាជីពគេហៅ professional knowledge professional skill បងប្អូនយកអាសញ្ញាបត្រយកអីហ្នឹងទៅរកការងារធ្វើបានព្រោះការងារខ្លះគេត្រូវការសញ្ញាបត្របងប្អូនជាប់អាចជាប់សតលីសដើម្បីធ្វើសភាចូលសភាដើម្បីធ្វើការងារតែចំណេះដឹងទី3គឺជាចំណេះដឹងចាំបាច់បំផុតចំណេះដឹងជីវិតក្រោយឆ្នាំ1971អ្នកដែលធំដឹងក្តីក្រោយឆ្នាំ1971អ្នកដែលកើតក្រោយឆ្នាំ1971ឬក៏អ្នកកើតឆ្នាំណាមិនដឹងទេឲ្យតែអ្នកនរគ្នាចាយលុយបើសិនជាអត់មានចំណេះដឹងរ៉ាញ់ថោទេគឺចំណេះដឹងរ៉ាញ់ថោគឺចំណេះដឹងឯគេគឺចំណេះដឹងដែលប្រើលុយឲ្យធ្វើការឲ្យចំណេះដឹងរ៉ាញ់ថោ
ធំជាងចំណេះដឹងអាជីពបងប្អូនអាចមានសញ្ញាបត្របញ្ញាបត្រអនុបណ្ឌិតបណ្ឌិតតែបងប្អូនយកសញ្ញាបត្រហ្នឹងទៅធ្វើការដើម្បីបានលុយតែចំណេះដឹងឡើងថោកបងប្អូនមិនអាចមិនចាំបាច់មានសញ្ញាបត្រមានក៏បានមិនមានក៏បានគឺបងប្អូនប្រើលុយឲ្យធ្វើការឲ្យប្រើគំនិតទៅប្រមូលលុយប្រមូលទុនដើមទុនដើម្បីយកលុយយកមកវិនិយោគចំណេញចែកគ្នាជាមួយនឹងម្ចាស់លុយចឹងចំណេះដឹងរ៉ៃថោក្រោយឆ្នាំ71លុយខ្លះជាបំណុលបើយើងអត់យល់ពីចំណេះដឹងរ៉ៃថោទេអត់យល់ពីចំណេះដឹងដែលឲ្យលុយទៅការឲ្យទេយើងនឹងជាប់បំណុលខ្ញុំជឿជាក់ថាបងប្អូនដែលកំពុងមើលនេះអាចជាពាក់បំណុលគេតិចតួចអាចជាពាក់បំណុលផ្ទះជាបំណុលឡានពាក់បំណុលមិត្តភ័ក្តិពាក់បំណុលអីផ្សេងផ្សេងអាជីវកម្មពាក់បំណុលធនាគារតែបំណុលមានពីរបើជាពាក់បំណុលគេហើយបំណុលនឹងលុយពីបំណុលនឹងទៅរកចំណូលឲ្យយើងមានន័យថាបំណុលល្អតែជាបំណុលគេលុយដែលជិះមកហើយទៅបង្កើតបំណុលទៀតអត់មានចំណូលគឺបំណុលអាក្រក់បើសិនជាបងប្អូនកំពុងជាពាក់បំណុលគេហើយបំណុលនឹងអត់រកចំណូលឲ្យបងប្អូនគឺជាបំណុលអាក្រក់ដូចជាបំណុលទិញផ្ទះបំណុលទិញដីបំណុលទិញឡានបំណុលទិញម៉ូតូបំណុលទិញទូរស័ព្ទបំណុលទិញកុំព្យូទ័របើសិនជាអារបស់យកមកទិញនឹងមិនរកចំណូលឲ្យយើងវាជាបំណុលអាក្រក់តែបើរកចំណូលឲ្យយើងវាជាបំណុលល្អប៉ុន្តែអាក្រក់ល្អអត់សំខាន់ទេសំខាន់គឺបងប្អូនទទួលវាបានប៉ុណ្ណាពេញចិត្តអត់បើមិនពេញចិត្តបងប្អូនដូរបងប្អូនពេញចិត្តបន្តទៀតហើយថ្ងៃនេះខ្ញុំនឹងនិយាយពីវិធីពីយុទ្ធសាស្ត្រដើម្បីប្រែក្លាយបំណុលអាក្រក់ឲ្យទៅជាទ្រព្យប្រែក្លាយបំណុលអាក្រក់ទៅជាបំណុលល្អកាលពីឆ្នាំ2015ខ្ញុំបានដោះស្រាយបំណុលឲ្យសិស្សខ្ញុំម្នាក់កត់ជាពាក់បុរីមួយក៏ទិញផ្ទះក្នុងបរិយមួយនៅសល់ជាពាក់គឺទិញផ្ទះ120,000ក៏បង់មួយរយៈហើយនៅសល់ជាពាក់ផ្ទះហ្នឹង70,000ហើយហាងឆេង70,000ហ្នឹងក៏បង់មួយខែអស់$1,580ហើយក៏បង់យឺតផ្ទះហ្នឹង4ខែហើយសុំវរម្ចាស់បរិយពយាដើម្បីរលុយបានសងតែជាចរិតអត់បានគាត់ជួបខ្ញុំគាត់មើលវីដេអូខ្ញុំយូរហើយដល់ពេលដល់កម្រិតបានគាត់ខលរកខ្ញុំមកជួបខ្ញុំខ្ញុំជួយដោះគាត់ខ្ញុំជួយប្រែក្លាយបំណុលអាក្រក់ហ្នឹងទៅជាទ្រព្យបងមកចង់ដឹងហ៎មកអ្នកចង់ដឹងនិយាយអាយមកនិយាយខ្ញុំមកអ្នកចង់ដឹងអមេណានិយាយខ្ញុំចឹងអូខេចង់ចាក់ចេញពីបំណុលខ្ញុំនិយាយពីវិធីសាមញ្ញអូខេពូលីអឿនកេតសភៈញ៉ៃអាយអូខេគាត់ជពៈធនាគារគាត់ជពៈនេះគាត់ជពៈម្ចាស់បរិយគេពាក់ម្ចាស់បរិយគេប្រហែល70,00070,000ផ្ទះគាត់150,000បើលក់គាត់ដសល់80,000ចឹងដូច្នេះគាត់ចាប់ពាក់គេ70,000បើលក់សល់80,000ប៉ុន្តែគាត់ថាគាត់អត់ចង់លក់ទេលក់ផ្ទះ
khmắc kê rơ văn pi trong tia bơ man nè yol pi arom nưng luộc tia rơ văn khmắc kê côn khmắc kê khmắc nè chít khang khmắc mật phẹ khmắc bong bôn chăng thơ mịch hai chịp pẹ thlai bơ rây kê 4 khai a ban bong kê kimriem yo ta rập ô yo ខ្ញុំ ឲ្យ គាត់ ដោះ ស្រាយ បញ្ហា ក្នុង ផ្ទះ សិន ព្រោះ គាត់ ត្រូវ យល់ ប្រពន្ធ គាត់ ឲ្យ យល់ ឲ្យ ប្រពន្ធ គាត់ ទទួល យក បាន ទទួល ស្គាល់ ការ ពិត ទទួល យក បាន ផង ទទួល ស្គាល់ ការ ពិត ផង តើ ចរចា មួយ ប្រពន្ធ ថា យើង លក់ ផ្ទះ នឹង ទៅ ហើយ ខ្ញុំ ប្រាប់ មកតង់ មកតង់ កុំ និយាយ អស់ ប្រពន្ធ ថា ចុះ បើ លក់ ផ្ទះ យើង ទៅ នៅ ណា ចុះ យើង រើ ផ្ទះ មិន ទៅ អី វ៉ាន់ យើង ពេញ នឹង ស្អើ គ្រឿង ឈើ ផង អី ផង ខ្ញុំ ប្រាប់ គាត់ មកតង់ ទេ ប្រពន្ធ អូខេ យើង និយាយ មកតង់ ទៀត បើ ប្រពន្ធ អត់ អូខេ ទេ កុំ និយាយ អញ្ចឹង យើង រាប់ បើសិន ជា គាត់ រាប់ 1 ប្រពន្ធ អូខេ រាប់ 2 អញ្ចឹង គាត់ រាប់ 3 រាប់ 3 ណា បើ ប្រពន្ធ អូខេ យើង រាប់ 4 4 roll in roll មកតង់ជំរុញ ប៉ុន្តែ ចុះ បើ យើង លក់ ផ្ទះ យើង ទៅ ណា ណា បើ យើង លក់ ផ្ទះ យើង នៅ ផ្ទះ ដដែល តា មិន លក់ ផ្ទះ នៅ ផ្ទះ ដដែល អញ្ចឹង តា លោក គ្រូ ផល ប្រាប់ ថា យើង លក់ ផ្ទះ ដោយ មិន បាច់ លក់ ផ្ទះ យើង ប្រែ ខ្លាយ បំណុល ឲ្យ ទៅ ជា ទ្រព្យ ដោយ ចាប់ គេ 8 80000 បង 1 ខែ 1500 ជា មាន លុយ បង់ អញ្ចឹង បើ លក់ ផ្ទះ ហើយ គេ ហើយ សង ធនាគារ ហើយ សង ម្ចាស់ ប្រៃ គេ មិនសល់ 80000 80000 ទ្រព្យ ឲ្យ ក៏ បំណុល អូន អូន ហើយ ជួល អញ្ចឹង ប្រពន្ធ អូខេ អូខេ ព្រោះ អី ពេល យើង កំពុង មាន បញ្ហា បំណុល អ្នក ដែល ប្របាក និយាយ ផុត មាន ម្ចាស់ បំណុល ទេ ណា បង អូន កុំ ច្រឡំ អ្នក ដែល ប្របាក និយាយ ផុត គឺ ប្រពន្ធ ឬ ក៏ ប្តី អញ្ចឹង បើ ដោះ ស្រាយ ជាមួយ ប្រពន្ធ ឬ ក៏ ប្តី ផុត ស្រួល អញ្ចឹង ប្រពន្ធ អូខេ ក៏ អូខេ ជួល ខ្ញុំ ដាក់ ផ្លាក ខ្ញុំ ចុះ ក្នុង Facebook ឆ្នាំ 2015 ផ្ទះ លក់ តម្លៃ 160000 ប្លង់ រឹង ក្នុង បុរី ចុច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  មាន អ្នក ជួល ស្រាប់ នៅ ជាប់ កុងត្រា 3 ឆ្នាំ ទៀត ចំណូល 500 ដុល្លារ ដាក់ លក់ តា មួយ អាទិត្យ លក់ តា មួយ អាទិត្យ មាន អ្នក កំពុង សោម ទិញ ថ្ងៃ នេះ អាច ម្ចាស់ ផ្ទះ ដែល កំពុង នៅ កំពង សោម អាច មើល ខ្ញុំ live ឃើញ អាច ក៏ ដែរ អឺ ផ្ទះ ហ្នឹង ឯង ដែល ខ្ញុំ ទិញ អ្នក កំពុង សោម តិច ដាលីស សួស្តី អញ្ចឹង អ្នក កំពុង សោម ទិញ ព្រោះ អ្នក អ្នក ទិញ មួយ ចំនួន គាត់ គាត់ មើល ឃើញ ជួល គាត់ មើល ឃើញ ចំណូល 500 ហើយ ជាប់ កុងត្រា 3 ឆ្នាំ ព្រោះ អី យើង សុំ ជួល គេ 3 ឆ្នាំ អញ្ចឹង 1 ខែ 500 ជួល នៅ 3 ឆ្នាំ ចាំ យើង រោ លុយ បើ ក្នុង 3 ឆ្នាំ ហ្នឹង យើង សន្យា មួយ ប្រពន្ធ យើង អូន បើសិន យក លុយ 80000 ហ្នឹង សង បំណុល គេ ហើយ យក 80000 ហ្នឹង ហើយ បើ 3 ឆ្នាំ បង រោ លុយ មិន បាន ទិញ ផ្ទះ មួយ ទៀត ទេ បង ធានា យើង ទៅ ជួល ផ្ទះ ខាង ក្រៅ នៅ ប្រពន្ធ ក៏ សើច ហ៎ សន្យា អញ្ចឹង បើសិន ជា 3 ឆ្នាំ ទៀត បង រោ លុយ មិន បាន ទិញ ផ្ទះ ធំ ជាង នឹង អន ឯង នៅ ទេ បង នឹង ទៅ ជួល ផ្ទះ ខាង ក្រៅ ធំ ជាង នឹង អន ឯង នៅ ទៀត ប្រពន្ធ សើច អើយ ទៅ ប៉ៃ អី មិន បាច់ ទេ លក់ ទៅ សង គេ ទៅ យក លុយ ត្រូស ប្រា ទៅ បើ លក់ បើ ជួល ផ្ទះ បើ 3 ឆ្នាំ ទៀត យក អូន មិន ឡើង រោ ស៊ី មិន បាន ទិញ ផ្ទះ ទៀត ទៅ ជួល ផ្ទះ ផ្សេង ថោក ជាង នឹង ទៅ រឿង ដែល ពិបាក បំផុត គឺ រឿង ដែល និយាយ ជាមួយ មនុស្ស ដែល យើង ស្រឡាញ់ ដូច្នេះ គាត់ និយាយ មួយ ប្រពន្ធ គាត់ មែន ប្រពន្ធ គាត់ សប្បាយ ចិត្ត ប្រពន្ធ គាត់ ពធូរ អារម្មណ៍ អូន អើយ កុំ ទៅ ខ្មាស់ គេ
dương chụp bẹ lui kê bình nâng vì mình đây thế à nẹ chụp à nẹ xoang khang tia dương chụp bẹ lui kê chờn dương nâng tiết đâu bàn tay vì mình toàn to co tại vì to co vì lộ được thì dương dương đai nâng chẳng chụp bẹ ẩm nó kê khi mình ấy ở chè thì dương xoang ẩm nó kê rúi dương ban bọt bị sao đó rúi bẩm nó mình nói bắt bị sao tại cha trên dìm nó ban vì chỉ trop được chỉ bẩm nó vì chỉ trop mà bóp ôn che nông cá pra bắt bị sao nâng nhưng ai vô bắt bị sao nâng tự chui đó sai kia bán hãy dừng vô cầm rầy bóp ôn nè bắt đào y bụt thong bóp ôn được su y bụt thong mà ta muốn nâng cái ban pin nè bắt đào lắm y bụt thong stick mục của mà đo ngay ê bà thong vay mà rồi 20 đồng, chanh mà rồi 30 đồng. Vay cái dầm lập, lập phẩm buôn đồng. Chứ nè, bà đồng, người dân tử, ban pin. Chân à. Chân, nè bà đà, đài ban pin. Mà bà ngày nào mua hình chơi như ê bà thong. Hai phát cà phê. Hai xu lô ê bà thong ta, lô ê bà thong chui chạy một lệch. Pi. Bọt bị sao để lô ban pin ấy. Lô vay mà màn đo anh mà nóng. Quay mà rồi học sập đón, tranh mà rồi sàn sập đón, đẹp sàn sập đón, bạn biển. Nẹ miên nâu để gặp bông miên bà chạy bón kết bà ra chạy đập bàm đón. Chụp chạy mà đón cho coi nè ngài. Chẳng. Chỉ biết mà nói cái miên ấy cười không mà thì. Mà bồn. Nẹ này chỉ biết mà nói cái bán. Miên này ta dương miên kê chmua hay. Kê chmua ông lê hào thà credit. Nè là chụp bẹ mầm nó kê bán cứ miên credit còn là chụp bẹ mầm nó kê hai rosi mình chỉ đánh còn là song dứt dao ta bởi dương song kê toàn pay lía cứ dùng miên credit chụp bẹ mầm nó là pành há này pành há cứ ro mầm nó ro lui song ca prạ kia ban bọn bôn công chết ta tha khi ông miên pành há mầm nó khi ông miên pành há mầm nó ta bớt mầm nó mình đái miên pành há thì bạn nhá là sao mong muốn rô ca rô lưới bằng cà bạ bán chết tổ thá bạn nhá bằng nổi mong muốn là lưu mong muốn gì ta ui kiếm khai bố nè ta bớt nhà nâng mình khai bố tì khai kì mong muốn khai thật lẹ rồi chứ nế bằng nó mất miên bạn nhá tì ba bằng nó bạn nhá mình men mà chạm nó là gì nè miên đi tái nè dương dương chi mà chạm nó cái tay tái dương chỉ biết nó cái chờ anh chiến mình đi tái dương tôi chỉ côn nó lo cho nó lắm tôi chỉ côn nó cái giờ bắt tái bởi dương chưa được chơi nó cái hay đỏ tái bởi nè mình tân chỉ biết nó cái trâu riêng dần muốn chỉ biết nó cái riêng mà muốn chạm ba cái cao pi cao pi mà phây bẩm mũi cho nam môn mà phây pram cho nam môn mà phây buôn cho nam môn thì này kia si đá cứ chỉ sầm mà cùng ao prạ cầm chay đo chuôn cây cro nó mình eclida nó cứ association ấy cầm bô đi sầm mà cùng này cứ môn nừng thì này kia si đá ao chay si đá ban bẩm chun ban ao mình mà riêng hai ao dừng co ấy ông ca thì bây giờ nó riêng chơi hai mà ao lịch chơi rồi ấy gì đa có lý muốn cứ chỉ sầm ma công thì bằng riêng mình ở dưới hai ở lịch sử ở sử hay từ gì đâu rồi bây giờ nó ở dưới biết bấm nó tới vô lấy bấm nó tới chạy về rồi sờ pút kem đại vô sờ pút tập bóc xí tê cứ sờ pút sờ ra tới bật đầu chẳng bấm nó đối chia sờ pút cứ là pút chẳng vô tập bật đầu sân chạm bàn là bàn phò bàn ply hái chạm xì bờ đền a xì cờ pu xì xì sờ sờ pu chì cờ pu bờ mình cro chạm lại bờ mình cro chạm lại cho nên bỏ một vinh nhiệm lộ tè nằng lộ tè bàn hai nhiệm bàn có một trong buôn phòn đó là cần sign lên Facebook hai cần lộ bàn tất châm lâu khai đó bong mà cha tia con sai nhầm lộ bàn hai cái thu là cú lui công trong thương mệnh
ថាកុំចង់ឲ្យអាសំផោះនឹងអាសំផោះខ្ញុំអត់ស្គាល់សំផោះទេសំផោះនេះនៅពេញឃើញ Facebook ខ្ញុំថាលោកពូកពូចុះ Facebook អាមានគេចង់ទិញតែទិញទៅសំផោះសំផោះគេបានតាមបានប៉ុន្មានលោកពូថាកុំចង់បាន4000ហើយបែរលក់បានយក2000ទៅអញ្ចឹងលក់បានទៅសំផោះនាំភៀវមកកាត់ឈ្មោះមើលបរិយគេទៅហើយសំផោះបានហើយម្ចាស់ផ្ទះសួរលោកគ្រូលុយ4000ទៅមិនថាឲ្យសំផោះ2000ទៅចុះ2000ទៀតផ្ញើតាមវិញឲ្យខ្ញុំទៅខ្ញុំរកចំណូល2000ដោយមិនបានមកជួបអ្នកទិញផងទៅកាត់ឈ្មោះទៅបង់លុយសងបរិយទៅបរិយពេញហួតសងលុយបរិយទៅកាត់អស់បំណុលមួយពេញហួតកាត់អស់បរំរឿងបង់មួយខែ1580កាត់សល់លុយ80000រស់ស៊ីហើយកាត់នៅផ្ទះតដដែលបានបត់ពិសោតដោះបំណុលហើយនៅផ្ទះដដែល3ឆ្នាំអត់មានណាដឹងថាលក់ផ្ទះទេដល់ពេលមានលុយចង់ទិញវិញឲ្យគេចំណេញ20000 30000តោះថាទៅបើគេលក់វិញទិញយូរវិញទៅបើគេមិនលក់វិញទេអត់ទៅទៅនៅផ្ទះធំជាងនឹង3ឆ្នាំបើរោអត់បានលុយទិញផ្ទះធំជាងនឹងឲ្យប្រពន្ធទេសន្យាទៅប្រពន្ធណាអូនបើ3ឆ្នាំទៀតបងរោលុយមិនបានទិញផ្ទះធំទេបងជួលផ្ទះធំឲ្យអូននៅអូនប្រុសមកប្រពន្ធកំពុងតែមូម៉ៅកំពុងពិបាកចិត្តផងអាប្តីញីក៏ប្លែងអញ្ចឹងទៅអញ្ចឹងអញ្ចឹងទៅធ្វើមិនខ្ចបើចាំឲ្យបរិយគេមកដេញចេញឬក៏លក់យកលុយបានលុយរោស៊ីថ្ងៃហ្នឹងក៏រោស៊ីធូធាជាងមុនឡានជិបផងហើយកុំស្ដាយលុយថ្លៃអូសកុំខំរើខ្លួនឯងខ្ញុំជឿជាក់ថានៅកម្ពុជាយើងនៅប្រទេសកម្ពុជាបងប្អូនប្រហែលជា 70% ជំពាក់បំណុលគេបំណុលល្អប្រមាណបំណុលអាក្រក់ប្រមាណខ្ញុំដឹងទេតែខ្ញុំជឿជាក់ថាបំណុលអាក្រក់វាច្រើនជាងបំណុលល្អ